ព្រះធម្មបទគាថាមាន26វគ្គយមកវគ្គទី1មនោពពាំងគមាតិហមាមនោសេតហាមនោមយាមនសាជេបតុដហេនពហេសិតិវាករោតិវាតតោនੰទុក្ខមនវេតិចកੰវៈវហតោបទាំងធរទាំងឡាយមានចិត្តជាប្រធានមានចិត្តប្រសើរបំផុតសម្រាប់អំពីចិត្តបើបុគ្គលមានចិត្តត្រូវទោសប្រទុះហើយពូលក្តីធ្វើក្តីនៅទុច្ចរិតព្រោះទុច្ចរិតនោះសេចក្តីទុក្ខរមែងជាប់តាមបុគ្គលនោះដូចជាកង់នៃរត់រមែងវិលទៅតាមដានជើងគោក៏យ៉ាងនោះឯងសូមអនុមោទនា។